ដីបងប្អូនការតាមដានទៅលើសត្វល្អិតបងប្អូនណាអញ្ចឹងបានថាកសិករយើង អ្នកដែលធ្វើដំណាំកសិកម្មទាំងអស់គ្នា ការប្រើប្រាស់ថ្នាំពុលបងប្អូនត្រូវតែតាមដាន បានបងប្អូនដឹងថាថ្នាំវាមានប្រសិទ្ធភាពឬមិនមានប្រសិទ្ធភាពបងប្អូនអញ្ចឹងថ្ងៃនេះផងដែរគឺខ្ញុំបាទមកចុះមកតាមដាន ទៅលើសត្វល្អិតដែលវាបំផ្លាញត្រួយស្វាយដូចជាពពួកខ្ញុំបងប្អូនណានេះពពួកខ្ញុំខ្មៅខ្មៅនេះបងប្អូនបាទនេះបងប្អូនមើលនេះងាប់ធ្លាក់ឡើងកហើយបងប្អូនណាបាទងាប់ធ្លាក់ឡើងកដោយសារអីដោយសារនេះបងប្អូនបងប្អូនមើលស្វាយអត់មានសល់ស្លឹកទេបាទវាស៊ីស្លឹកឡើងលក្ខុញអស់លីងបងប្អូនឃើញទេឃើញទេបាទវាស៊ីអស់ហ្មងកាលណាវាស៊ីហើយវាខូចទៅដល់បដូលទៀតបាទវាខូចទៅដល់បណ្ដូលនឹងទៀតគឺទឹកមាត់វាសាហាវមែនតែនបងប្អូនណាវាសាហាវដូចជាមូសតែអញ្ចឹងគាត់ក៏ប៉ុន្តែមូសតែវាអុចកាលណាមូសតែវាអុចប៉ាប់បាទវាងាប់មកត្រឹមវាអុចនឹងឡើងមកលើតែខ្ញុំក៏ចឹងដែរបងប្អូនវាស៊ីហើយនេះបងប្អូនឃើញទេវាស៊ីទៅអាអាអាទឹកមាត់របស់វានឹងវាបិទអាចុងត្រួយនឹងគឺមិនឲ្យមានការលូតលាស់បន្តទៅទៀតទេបងប្អូនណាក្រោយមកខ្ញុំក៏បានជ្រើសរើសយក speed សត្វល្អិតបាទ speed សត្វល្អិតនេះគឺខ្ញុំប្រើតាំងពីឆ្នាំទៅម៉េះបងប្អូនហើយខ្ញុំនឹកឃើញថា speed សត្វល្អិតនេះវាជំនាញខាងសម្រាប់ពពួកអឺខ្ញុំក៏ដូចជាអំពិលព្រៃអញ្ចឹងខ្ញុំយកមកបាញ់បាទយកមកបាញ់នៅថ្ងៃទី15ឥឡូវថ្ងៃនេះគឺថ្ងៃទី16ខ្ញុំក៏បានមកតាមដានមើលឃើញថាងាប់បងប្អូនណាគឺងាប់ងាប់ងាប់ស្អាតមែនតើនេះងាប់ម៉ែបងប្អូនមើលនេះលខ្មៅបងប្អូនណាបាទអាខ្មៅហ្នឹងគឺគេហៅថាខ្ញុំតែអាក្រហមក្រហមគេហៅថាអឺអំពិលព្រៃបងប្អូនណាអញ្ចឹងបងប្អូនបើសិនជាបងប្អូនជួបបញ្ហាបាទមានខ្ញុំមានអំពិលព្រៃបាទពពួកសត្វរឹងណាស្លាបរឹងចុះស៊ីត្រួយស្វាយបងប្អូនហើយបងប្អូនពិបាកក្នុងការប្រើប្រាស់ថ្នាំមិនដឹងប្រើថ្នាំអីបងប្អូនអាចប្រើ speed សត្វល្អិតបានបងប្អូនណាហើយខ្ញុំបញ្ជាក់ប្រាប់បងប្អូនថាខ្ញុំជាអ្នកប្រើទេណាបងប្អូនបាទមិនមែនជាអ្នកលក់ទេអញ្ចឹងបងប្អូនអាចទៅរកទិញ speed សត្វល្អិតដើម្បីយកមកការពារត្រួយស្វាយចន្ទីរបស់យើងបានបងប្អូនណាព្រោះថ្នាំនេះខ្ញុំប្រើ2ឆ្នាំហើយបានបានខ្ញុំដឹងថាប្រសិទ្ធភាពវាខ្លាំងឬឬខ្សោយបងប្អូនណាគឺកាលណាដែលប្រើហើយបងប្អូនតាមដានមើលបើបាញ់ហើយមិនងាប់បងប្អូនខ្លាចតែបងប្អូនមិនបាញ់ទេណាហ្នឹងហើយបើសិនតែថាបងប្អូនយក speed សត្វល្អិតយកមកបាញ់ហើយចំការបងប្អូនមានពពួកស្លាបរឹងវាទៅស៊ីខ្ញុំធានាថាបាញ់ងាប់100%បាទសូមអរគុណ។